ងាប់ដល់អត់តាន់អេអត់តាន់ហ៎ទូយបាទអនុញ្ញាតគោរពជំនឿសួរទៅដល់ពុកម៉ែបងប្អូនអង្គពុកមីងលោកពុកអ្នកម្ដាយទាំងអស់គ្នាបាទជាទីគោរពជាទីស្រឡាញ់បាទអង្គពុកមីងលោកយល់តាថ្ងៃនេះខ្ញុំបាទនឹងក្រុមគ្រួសារទាំងអស់គ្នាបានធ្វើដំណើរមកកំសាន្តឬមួយក៏មកលេងឬមួយក៏មកធ្វើបុណ្យនៅវត្តពុទ្ធគិរីបាទតែសន្ធិដ្ឋនៅទឹកដីខេត្តតាកែវអង្គពុកមីងបាទអង្គពុកមីងលោកយល់តាបាទពុកខ្ញុំបាទពុទ្ធៈនឹងក្រុមគ្រូសាទាំងអស់គ្នាបានចុងសប្តាហ៍តែងតែជួបជុំគ្នាបាទមកធ្វើបុណ្យធ្វើទានជួបជុំគ្នាអង្គពុកមីងបាទហើយរដូវនេះជារដូវបិណ្ឌភ្ជុំអង្គពុកមីងបាទភ្ជុំទី5បាទហើយនាំគ្នាមកធ្វើបុណ្យធ្វើទាននៅវត្តប្រាសាទនឹងនៅវត្តកម្ពុជាពុទ្ធគិរីអង្គពុកមីងហើយថ្ងៃនេះក៏ចង់ផ្តិតយករូបភាពពីសកម្មភាពទាំងអស់បាទពីដំណើរមកធ្វើបុណ្យឬមួយក៏មកទស្សនានៅវត្តនេះជាមួយខ្ញុំបាទពុទ្ធៈបាទហើយវត្តនេះអង្គពុកមីងទៀតសតទៅគឺខ្ញុំតែងតែមកធ្វើបុណ្យធ្វើទានតែងតែមកលេងនៅទីនេះជារឿយៗប៉ុន្តែដែលមិនដែលបានទៅផ្តិតយករូបភាពប្តីឬមួយក៏មិនយករូបភាពប្តីអង្គពុកមីងបាទដោយសារក៏ឡងមកក៏ខ្ញុំបានធ្លាប់មកផ្តិតយករូបភាពបាទម្ដងជា2ដងទៅហើយអង្គពុកមីងឯថានេះក៏ខ្ញុំមកលេងជាមួយនឹងក្រុមគ្រូសាជាពិសេសលោកតាបាទកងប្រៃអិនគាត់មកលេងដែរគាត់ចង់មកធ្វើបុណ្យធ្វើទានមកកសាននៅកន្លែងព្រះគេហៅថា 84,000 អង្គអង្គពុកមីងបាទដែលស្ថិតនៅទឹកដីខេត្តតាកែវបាទដែលគាត់តែងតែបានមើលឃើញតាមវីដេអូឬមួយក៏តាម channel តាម page តាមវីដេអូរបស់គេផ្សេងផ្សេងអញ្ចឹងណាពូមីងគាត់បានឃើញហើយក៏គាត់ក៏ថាឲ្យទៅបានមកដល់ស្រុកខ្មែរគឺបងមកលេងកន្លែងព្រះគេហៅថានៅស្រុកខ្មែរគេហៅព្រះច្រើនអញ្ចឹងណាហើយទៀតសតទៅព្រះគឺមានចំនួនបាទព្រះអង្គគឺមានចំនួន 84,000 អង្គពូមីងបាទដែលសាងសង់បាទពីលើរហូតទៅដល់គេហៅថាពីលើទៅក្រោមពីក្រោមឡើងលើរហូតទៅទៅព្រះនៅក្រោមគេហៅថាក្រោមគេហៅថាជើងភ្នំពុកមីងបាទរហូតបាទទំនំដល់ព្រះអង្គធំបាទអញ្ចឹងអង្គពុកមីងលោកយល់តាទាំងអស់គ្នាបាទជាទីគោរពជាទីស្រឡាញ់បាទចាំតាមដានទស្សនាជាមួយនឹងសកម្មភាពរបស់ខ្ញុំបាទទាំងអស់គ្នាបាទហើយក៏សូមខន្តីនៅជាស្រីរកកំហុសកូនស្គងពាក្យពេចន៍ដោយប្រការណាមួយសូមអង្គពុកមីងលោកពុកអ្នកដែរទាំងអស់គ្នាបាទខន្តីនឹងជាស្រីរកសម្ដេចម៉ែបងប្អូនដែលតែងតែតាមដានទស្សនានៅក្នុងចំណែកខ្ញុំបាទបន្តនេះហើយខ្ញុំបាទបន្តក៏សូមប្រឌិតយករូបភាពនេះទុកជាអនុស្សាវរីយ៍ហើយក៏ចង់ប្រឌិតយកពីទស្សនវិជ្ជាបាទខាងលើខាងក្រោមឲ្យអង្គពុកមីងលោកជាតាបាទដែលមិនបានមកក្តីបានមកក្តីបាទទស្សនាកំសាន្តជាមួយខ្ញុំបាទទាំងអស់គ្នាបាទដូចតទៅចឹងអង្គពុកមីងលោកជាតាបាទតាមដានជាមួយខ្ញុំបាទទាំងអស់គ្នាបាទសាងសង់នៅក្រុមនេះមួយខ្ញុំសាងសង់ហ្នឹងឯងអឺ
តាមព្រះថាវត្តពុទ្ធិបច្ចុប្បន្ននេះកំពុងតាតាមព្រះវិហារនៅទីណាអង្គការតាមព្រះវិហារដែលតាទៅកាត់បរិះអនុសង្ឃឆ្ងាយទាំងក្នុងប្រទេសទាំងក្រៅប្រទេសតាមតាមរកជួយឧបត្ថម្ភតព្រះទីណាការតតាមបានប្រតាមកម្លាំងទទួលខ្លួនខ្លាទៅនៅទីណាព្រោះបច្ចុប្បន្ននេះចាំដើរដាក់ប្លុងហ្នឹងកូនតាឡាធម្មសភាបានបានទៅជួយញាតិញោមមកជួយឧបត្ថម្ភគាំទ្រទឹកក្តៅឆ្លាញ់ក្តៅយកទៅស្អាតក្រុមក្តៅរថយន្តក្តៅតាមដើរឆ្លាក់ខ្លាទៅនៅក្នុងណាសំជើញតែបលុះមិនចាស់ថាចាំជួយទៅដឹងកដានទៅណាដូចជាបរិយា80000រៀលណាទៅណាគិតលើលោកម៉ែយើងដែរ80000ក្បួនក៏ដូចគ្នាដែរជើងមួយកាលណាចាំប៉ាណាដាសិនចាំតាមប៉ាណាដាចាំឡើងទៅងោះនេះចាំប៉ាណាដាសិនចាំឡើងទៅងោះនេះ950ហើយចាំដាក់កន្លែងទូកទូកហ្នឹងនេះមកលឹកលឹកនេះនេះមកដាក់តូលហូតមកចាំមកជុំនេះចាំមកជុំនេះទៅឡើងទៅដាក់ដាក់គេក្មេងគេឡើងលឿនយ៉ាងនេះយើងចាំមកវិញតោះដាក់បាទអរេចាំចុះមកវិញយើងឡើងធ្វើបន់សិនបានមាន3កន្លែងមួយបាទទី1នៅដៅខាងលើភ្នំបាទមានសាលាបន់មួយនៅទីនោះមានតាំងនៅក្រៅគណៈកម្មការចាប់អនុមោទនាហើយមកផ្នែកទៀតនៅរោងនៅលំងណារោងបន់ប្រជុំបន់ហ្នឹងទៅនៅឡើងនៅទីខាងលិចបណ្ដាហ្នឹងគឺណាគឺខាងស្ដីភ្នំបាទហ្នឹងក៏អនុមោទនាទទួលផងដែរបាទតែកន្លែងទី3គឺនៅលើភ្នំហ្នឹងក៏ម្ដងមកវិញណាបានជូនទៅដល់ហើយចាប់ដាក់ចាប់ផលតាមការឆ្លាក់ឆ្លារបស់លោកម្ចាស់ចឹងទៅណាទៅណាបាននៅសូមជម្រាបជូនលោកម្ចាស់ឲ្យបានជ្រាបសម្រាប់គ្នាបានជូនទៅវិញកងកងដាក់មួយមួយបាទទៅចាំទៅតាមតំណែងទទួលឆ្លាក់ឆ្លារបាទនៅសូមជម្រាបជូនលោកម្ចាស់អរុបានជ្រាបបាទមកតាមតាមពលាក្នុងពលាឯកណាបាទជឿឲ្យប្រាឲ្យលោកប្រជាបាត់ជំនឿក្នុងប្រជាបាទមកជំនឿឲ្យឲ្យទឹកជួយបួតប្រជាតាមបាទហើយតាមរបស់ខាងនេះទៅបកការរបស់លោកនឹងថាបិតាជំនុំតាមទៅទៅមកបាទអាចថាជួយមានការកម្រើនបានទៅបានណាស់អរគុណអ្នកទាំងអស់ដែលបានចូលរួមក្នុងកម្មវិធី
À yếm chờ đá nè sao chọt đi. Hay chật tiệt. Chờ đá nè sao chọt. Nè cái thơ lộng phê. Lộng hay liệp pô tiệt. ลังเลอติลังเลอ
ធូបដុតធូបដុតធូបតាសែនធូបបានឲ្យតាវៃបានឲ្យតាវៃវិញគាត់បាទបានទៀតទៅគាត់យ៉េយ៉ាមកបាច់ទៅជែនេះគាត់ទៅគេទៅទៀតអូវិញឡើងបងណាមកទៀតជុំរកណាក៏បានI'm gonna take some
អត់រីកុនអត់មានមិនឃើញចេះគេធ្វើគេធ្វើបើបើថតតែគេរីកុនតែថតពីអត់មើលទៅយកកាច់ចោលមក3នាក់ចំណាក់មួយហ្នឹងហើយយើងកុំឲ្យបាត់ហ្នឹងតែណាមាន3នាក់ហ្នឹងអត់ទេមកកន្លែងស្អាតសិនយើងកន្លែង3នាក់ទី3មិនហូតទៅនៅ៣ផ្លេកមួយប្រមៃទៀតហើយហ្នឹងបងខាងយើងឡើងមកវិញអត់សូវចោតទេនេះចោតទេដើរវាមាន4ទឹះអើបើភ្លៀងយើងច្រកកន្លែងនេះសិនទៅត្រូនលឿនមែនហងឯងខ្ញុំដាក់លុយវិញបន់ឲ្យមកជាប់អញ្ចឹងដាក់លុយបន់ប្រឡងជាប់ឯងអញ្ចឹងហើយចុះបើអត់ខំផឹងហៀនឯងហើយជួយបើអត់ទៅសេអត់ខំផឹងធ្លាក់ឲ្យឯងបាទយកវិញទៅនិយាយគេចុះថាតនាទីនោះទៅយកបានឥឡូវឥឡូវទៅយកបានកុំទៅឡើយណាកុំទៅណាចុះតែម្លេះដល់ហើយឡើងយូរឯងចុះមួយមួយអ្នកទុបកូនហ្នឹងណាណាទុបណាមានតែមទៀតតែមិនហើយមកមអូកន្លងគេយកនេះគោលជាងព្រោះអីនេះវារៀបជាងដល់ខាងនោះហត់ណាឆោតជាងឯណានេះអត់ធ្វើហត់ទេតែមកបងមានចម្ដាតែខាងនោះហ្នឹងអត់ទេ4ទឹះជើងបងសងខាងដើរខាងណាក៏បានបាទអ៊ំពូមីងលោកយេលតាជួបជាមួយក្មេងខូចបាទក្មេងខូចនេះឈ្មោះវីដារៀបសួរអ៊ំពូមីងរៀបសួរលោកយេលតាឥឡូវអូនមកដល់ភ្នំអីគេទឹកធ្លាក់ហើយភ្នំកំពូលពេជ្រភ្នំកំពូលពេជ្រអ៊ំពូមីងបាទលោកយេលតាបាទឥឡូវនេះគឺមានទឹកធ្លាក់មានអីបាទឥឡូវជួបជាមួយនឹងវីដាក្បាលខូចទាំងអស់គ្នាបាទតោះវីដាអាយ៉ូអាយ៉ូវីដាក្បាលខូចវីដាក្បាលខូចតាវីដាក្បាលខូចទៅលេងអាជ្រុះបាទជ្រុះតាកំពូពេជ្រអើទៅលេងជ្រុះតាបាទ
តែប៉ុណ្ណឹងគេចង់មកលេងតែប៉ុណ្ណឹងអូទឹកធ្លាក់ប៉ុណ្ណឹងងាប់ហើយទឹកធ្លាក់ប៉ុណ្ណឹងHello, hello, hello, anh ហើយតើអត់មួយទឹកឯងមួយមួយលោលោទឹកឡើងខេកទឹកឡើបាទមានទឹកស្អាតទេបាទហ៎អើមែនណាទឹកមួយទៅលើឡើបាទស្អាតលោទឹកស្អាតហើយណាលោទឹកស្អាតហេ flop ឡើងលើពីអញ្ចឹងហ៎មើលទឹកលើលើឡើយណាហ៎ក៏ដល់ដឹងវិញតើកើតអីមែនអត់មានតែនៅឡៃនោះនោះឡៃនោះណាឡៃនឹងទីឡើងដល់កពូខ្លួនឡើងវិញឡើងដល់កពូខ្លួនឆ្ងាយអត់មានណាទៅដល់ទេខ្ញុំពុំមិនលើតានេះក្បែរភ្នំជើងភ្នំកពូពេជ្របាទខ្ញុំពូជាងគេលើចាក់លើចាក់ចាក់បាទគលីដល់លោកពូអូជាងគេខ្ញុំពូជាងគេមិនដឹងណាទៀតបាទបាញ់បាញ់ពូជាងគេពូមកដល់ទៀតដល់ទៀតលឿនអើគួរទីបាញ់ហ៎នេះស្អាតហើយនេះយ៉ាបាអឺបញ្ញាដល់ហៅអូនហៅឡូតនាំនេះឡូតអូសែនអាខេនចូលឯងមកអាខេនឡោអាសែនខ້ອຍអាខេនអាសែនខ້ອຍអាខេនអរអាសែនខ້ອຍខ້ອຍទៅខ້ອຍវិញអរនេះមានចូលដែរឡែអូហើយមកទៀតមកទៀតឲ្យស្រស់គ្នាហកខ្លួនឯងហកខ្លួនឯងអាញ៉ាំបាត់តាំងហេតាំងហ៎ទូ